ខណៈពិភពលោកប្រពៃទិវានៃសេចក្តីស្រឡាញ់14កុម្ភៈបរិបទចំនួន120គ្រួសារលោកគ្រូអ្នកគ្រូសិស្សានុសិស្សចំនួន638នាក់ដែលមកពីសាលាចំនួន7ស្ថិតនៅក្នុងស្រុកកំពង់រោគខេត្តស្វាយរៀងបានទទួលអំណោយសប្បុរសធម៌ដែលមានគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនក្រោមការឧបត្ថម្ភផ្ទាល់របស់លោកលីមកំសេងអគ្គនាយកក្រុមហ៊ុន Lucky Ruby ពិធីចែកអំណោយមនុស្សធម៌ចំទិវានៃក្តីស្រឡាញ់លោកលីមកំសេងអគ្គនាយកក្រុមហ៊ុន Lucky Ruby បានចែករំលែកនៅក្តីស្រឡាញ់ដល់មនុស្សគ្រប់គ្នាលោកបានរំលឹកថាទម្រាំលោកមានថ្ងៃនេះអតីតកាលគ្រួសាររបស់លោកនិងរូបលោកមានការលំបាកខ្លាំងដូច្នេះហើយទើបលោកតែងតែចែករំលែកនៅទានមនុស្សធម៌នេះជារៀងរាល់ឆ្នាំចំណែកលោកសុកពិសីអភិបាលស្រុកកំពង់រោបានកោតសរសើរនិងថ្លែងអំណរគុណដល់លោកលីមកំសេងដែលតែងតែគិតគូរយកចិត្តទុកដាក់ដល់បងប្អូនប្រជាប្រដ្ឋនៅតំបន់ព្រំដែននៅក្នុងភូមិសាស្ត្រស្រុកកំពង់រោសូមជម្រាបថាដើម្បីញ៉ាំងឲ្យបរិយាកាសមានភាពសប្បាយរីករាយលោកលីមកំសេងរួមជាមួយនឹងអាជ្ញាធរស្រុករៀបចំកម្មវិធីសប្បាយដល់បរិវត្តអាចចូលរួមលេងកីឡាកម្សាន្តដើម្បីទទួលបានរង្វាន់លើកទឹកចិត្តនិងប្រឡងចម្រៀងទទួលបានជាលទ្ធិដូចជាលេខ1ទទួលបានរង្វាន់ធំទឹកប្រាក់$5000លេខ2ទទួលបាន$2000និងរង្វាន់លើកទឹកចិត្ត$300នៅក្នុងបេក្ខជនម្នាក់ៗ